ក្រសួងសុខាភិបាលនៅថ្ងៃទី10ខែសីហាឆ្នាំ2023បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមិនមានអ្នកឆ្លងជំងឺ COVID-19 នោះទេខណៈអ្នកជាសះស្បើយក៏គ្មានដែរសូមជម្រាបថាគិតត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី10ខែសីហាឆ្នាំ2023កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 138,940 នាក់អ្នកជាសះស្បើយសរុបចំនួន 135,882 នាក់ស្លាប់សរុបចំនួន3,000 76នាក់